និងពុទ្ធបរិស័ទចំណុចជើងវត្តរបស់យើងហើយប្រសង់រៀបចំនៅកម្មវិធីថាទៅវត្តប្រតិបាទចំពោះប្រជាអធិការក៏ដូចជាព្រះពុទ្ធសូត្រក៏បានអញ្ជើញដល់លោកជីលោកតាចាត់វិធីចាគណៈកម្មការមកក្នុងដល់វត្តក្នុងរតរបស់យើងដើម្បីប្រារព្ធនៅកម្មវិធីមួយនេះហៅថាខមាទោសចំពោះប្រជាអធិការក៏ដូចជាព្រះពុទ្ធសូត្រដូចជាព្រះសង្ឃគ្រប់ព្រះអង្គក៏ដូច្នោះដែរព្រោះថាព្រះសង្ឃហើយនឹងពុទ្ធបរិស័ទតែងតែមានទំនាក់ទំនងអឺជាមួយគ្នាហើយក្នុងការទំនាក់ទំនងនោះគឺមានការឆ្លោះឆ្លើយដោយអេរិយាបថណាមួយនោះហើយដូច្នោះអំណាចឆ្នាំចាស់ទៅដល់ឆ្នាំថ្មីហ្នឹងគឺមានកម្មវិធីមួយហ្នឹងហៅថាជាកម្មវិធីស្មារតីផងហើយនឹងដើម្បីមានសុគន្ធវារីដើម្បីចម្រាស់នៅការពារវារីទាំងឡាយកុំអោយមានហៅថាជាប់ជាមួយគ្នាតទៅអនាគតឬក៏ក្នុងឆ្នាំថ្មីនេះដូច្នោះនៅក្នុងឱកាសនេះគឺដូចជាខ្ញុំបានថ្លាថ្លែងមិញព្រះសង្ឃហើយនឹងពុទ្ធបរិស័ទនឹងគឺជាតំណែងតំណងគ្នាដូច្នោះគឺឧបាសកឧបាសិការបស់យើងខ្ញុំដូចជាក្នុងការគ្រប់ប្រតិបត្តិនៅព្រះពុទ្ធសាសនាឬក៏អំពើទង្វើទាំងអស់ក្នុងអារាមដ្ឋានក្តីក្នុងកម្មវិធីអ្វី